បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទទៀតហើយបងប្អូនថ្ងៃនេះខ្ញុំមានសល់អុបលើ4គ្រាប់បងប្អូនយកមកលក់ហើយនឹង mixer មួយដើមបងប្អូនអានេះប្រភេទអីវ៉ាន់មួយទឹកដែលម្ចាស់គេអត់បានលេងបងប្អូនដែលគេទិញមកពីថៃអត់បានលេងខ្ញុំកាត់មកពីកន្លែងថ្ងៃមុនទាំង mixer ទាំងអុបលើអុបលើនេះទាំងអស់មាន12គ្រាប់បងប្អូនតែខ្ញុំលក់អស់ហើយដល់សល់4ភ្ញៀវយកអស់8ហើយបងប្អូនណា អានេះប្រភេទអុបលឿនេះបងប្អូន Arctic Oyo បងប្អូនណារបស់ក្រុមហ៊ុន Arctic បងប្អូនធ្លាប់តែឃើញ Ampli Arctic ហើយហើយបងប្អូនដែលធ្លាប់ប្រើក៏ដឹងពីគុណភាពវាដែរថាគុណភាពរបស់ក្រុមហ៊ុន brand Arctic នេះយ៉ាងម៉េចបងប្អូនអេមក Ampli វាមួយមួយបងប្អូនអត់ដែលឃើញអុបលឿទេនេះអុបលឿរបស់វាអានេះអឺទាំងរូបរាងនិយាយទៅមកចប់បងប្អូនណាខុសតែពើអាទីខុសតែពើហើយនឹង brand វាដូច SE បងប្អូនណាដូច SE មុខ21បងប្អូនធ្លាប់ឃើញ SE មុខ21អា2000វ៉ាត់ដូចគ្នាទាំងអស់បងប្អូនណាទាំងអាម៉ារ៉ាទាំងមីដេទាំងกระดาษទាំងសារ៉នវាដូចគ្នាទាំងអស់បងប្អូនណាវាខុសតែពើហើយនឹង brand ទីហើយនេះមកទឹកនេះគឺមកទឹកអត់ទាន់បានលេងម៉ាក់ម្ដងទេបងប្អូនដូចខ្ញុំប្រាប់បងប្អូនម្ចាស់គាត់នៅថៃគាត់ទិញយូរមកទុលេងនៅនឹងខាងខ្មែរតែគាត់មិនទាន់បានចុះមកខ្មែរបងគាត់ត្រូវការលុយទៅក៏គាត់លក់វិញទៅបងប្អូនអភ្លើស្អាតអឺភ្ញៀវដែលគាត់ធ្លាប់ប្រើគាត់យកអស់8ហើយបងប្អូនដឹងពីគុណភាពវាអានេះស្អាតណាស់បងប្អូនអើយស្អាតជាមួយខ្ញុំក្លាប់ចូលមកឲ្យបងប្អូនមើលឃើញអត់បងប្អូននិយាយទៅដូចគ្នាជាមួយ SE មុខអឺ21តែអានេះមុខ18ណាបងប្អូនអានេះមុខ18ទីតែរូបរាងវាដូច SE មុខ21ទាំងឆ្អឹងទាំងអីទាំងអស់ដូចគ្នាទាំងមីដេអីក៏ដូចគ្នាដែរឃើញបងប្អូនអាម៉ារ៉ាអាម៉ារ៉ាវាពណ៌ខ្មៅដូចគ្នាហើយធំខ្ពស់ក្រាស់បងប្អូនណាឃើញអត់បងប្អូនមើលបំរាស់វាអូតាត់ណាស់មើលទៅអានេះលេងមិនងាយនិយាយទៅមិនងាយត្រួតទេបងប្អូនមិនងាយធ្លាក់សលេងទេពួកអូព្រឿនពួកក្តាស់វាក៏រឹងរឹងដូចគ្នារឹងដូច SE ដែរបងប្អូនរឹងជាងជីបទៀតហើយនេះខាងមុខវាអីវ៉ាន់ប៉ុណ្ណេះយើងមិនបាច់ថាថ្មីទេបងប្អូនណាជាងថាមកតិ99%ចុះបងប្អូនមើលនេះក្តាស់អូរឹងណាស់បងប្អូន តាមពីម៉ូម៉ូមិនបាច់រុញទេរុញទៅទេបងប្អូនដឹងស្រាប់ហើយពួកអាយបាជីប SE អីតែនេះដូច SE បងប្អូនមើលកដាស់នេះដូចគ្នាសារ៉នស្អាតបងប្អូនណាស្អាតមួយគ្រាប់1800វ៉ាត់អណ្ដាត125បងប្អូនណាបញ្ជាក់បងប្អូនម្ដងទៀតមុខ18ដែលបងប្អូនយើងតែងហៅ4ទឹកកន្លះឬមួយក៏5ទឹកណា18អ៊ីងបងប្អូនគិតជូនបងប្អូនមកគូ310បងប្អូនណានៅសល់តែ2គូទេ បងប្អូនត្រូវការអាចតាក់ទងមកបានហើយនោះធុងបងប្អូនធុងសម្រាប់បងប្អូនណាដែលចង់យកទៅសម្អាតដោយខ្លួនឯងខ្ញុំគិតជូនតែមួយគូ250ទេបងប្អូនយកទាំងអុបលើទាំងធុងក៏បានដែរបងប្អូនណាអុបលើនៅ4ហើយធុងយើងនៅទាំង12នេះបងប្អូនតែអានសម្អាតទេសារតែមានពេលរវល់តែដើរចាក់កម្មវិធីអីគេពេកបងប្អូននេះអ្វីដែលខ្ញុំស្រឡាញ់បងប្អូនមើលកន្លែងអឺ អឺអាម៉ារ៉ាវិញបងប្អូនរឹងណារឹងដូចនិយាយទៅដូច SE ថាហើយថាទៀតដូច SE បេះបិទបងប្អូនទាំងមេដេអីក៏ដូចគ្នានៅដឹងតែជាតិបងប្អូនដល់ខ្លាំងតែនេះជូន1800វ៉ាត់ហើយមកគ្រាប់មិនខ្លាំងទៀតដឹងថាម៉េច បើជីបក125តាម1500វ៉ាត់ទេណាបងប្អូនអានេះ1800វ៉ាត់គិតជូនតម្លៃមហាពិសេសហើយបងប្អូនណា310មកមុនអានមុនមានតែ2គូទេហើយក៏មាន mixer sound bass បងប្អូនណា sound bass នេះបងប្អូន QM 16R អានេះមាន Bluetooth បងប្អូនណា effect វាប្រុសហ่า16 channel បងប្អូនទាំងកេសនេះកេសវាកេសរ៉ាអានេះអីវ៉ាន់ថ្មីបងប្អូនណាវ៉ាន់ថ្មីលេងមកម្ដងគាត់ខ្ញុំលេងយកទៅលេងកម្មវិធីនៅរុនតអេថ្ងៃមុនអូសលេងអៀមណាស់បងប្អូនអានេះគិតជូនបងប្អូន360ដុល្លារបងប្អូនទាំងកេស free សេវាជូនអានេះកេសវាកេសស្អាតបងប្អូនគឺណាកេសនេះ100ជាងបាត់ហើយរ៉ាក់វាបងប្អូនគឺនេះស្អាតហើយអីវ៉ាន់អានេះក៏99%ដែរបងប្អូនបងប្អូនដែលត្រូវការយូរទៅប្រកបអាជីវកម្មអីគឺត្រឹមម៉ាច់បងប្អូនស្អាតណាស់ធានាជូនតែអីវ៉ាន់ដូចថ្មីអត់មានស្នាមល្បែករបកឆ្កេតឆ្កូតច្រេះចាប់ឬមួយក៏ឆ្លងអីទេបងប្អូនតេស្តមកស្អាតហើយយកទៅតេស្តមករោងជូនបងប្អូនណាមុននឹងដាក់លក់មានតែមួយដើមទេបងប្អូនណាមកមុនបានមុនហើយអីវ៉ាន់យើងមានច្រើនទៀតបងប្អូនអាំភ្លីដែលកាត់មកពីកន្លែងថ្ងៃមុន5ដើមអត់តែអានផុសលក់ណាមួយទេចាំមើលវីដេអូក្រោយខ្ញុំថតជូនបងប្អូនទាំងអស់គ្នាទស្សនានឹងហើយបងប្អូនត្រូវការមួយណាអាចតាក់ទងបានអឺ mixer នេះ360ទាំងកេសបងប្អូនហើយអុបលើមកគូ310 ទីតាំងនៅខាងសៀមរាបបងប្អូនមកមើលផ្ទាល់ក៏បានឬមួយក៏បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបាទ093 310013ហើយលេខនេះក៏លេខ Telegram ដែរបងប្អូនឬមួយក៏អាច chat ចូល page ក៏បានដែរហើយក៏មានទទួលទិញអីវ៉ាន់ឈុតធុងបាសតូចធំមកទឹកអីគ្រប់ប្រភេទបងប្អូនណាបងប្អូនត្រូវការលក់អីក៏អាចតាក់ទងមកខ្ញុំបាននឹងហើយបងប្អូនគោរពជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.